បាទសួស្តីបងប្អូនបាទឥឡូវនេះយើងចូលមកជួបគ្នានៅក្នុងលំហាត់ទី2សម្រាប់វិធិសាទី2បន្តទៀតលំហាត់ទី2បាទយើងមើលលំហាត់ទាំងអស់គ្នាមុននឹងធ្វើការដោះស្រាយឆ្នាំងអ៊ុតអគ្គិសនីមួយមានអនុភាព1200 W មានរេស៊ីស្តង់48អូមបាទមានរេស៊ីស្តង់48អូមសំណួរទី1គឺក ැල លីនីអង់តុងស៊ីតេចរន្តឆ្លងកាត់ឆ្នាំងអ៊ុតបាទសំណួរទី1 សំណួរទី2កិច្ចនេះប្រកចំណាយក្នុងការប្រើឆ្នាំអត់នោះក្នុងរយៈពេល30ថ្ងៃបើក្នុងមួយថ្ងៃគេប្រើមួយម៉ោង15នាទីហើយថាមពលអគ្គិសនីក្នុង1គីឡូវ៉ាត់ម៉ោងថ្លៃ800 820រៀល820រៀលបាទឥឡូវយើងធ្វើការដោះស្រាយលំហាត់របស់អ្នកនគ្នាសំណួរសម្រាប់សំណួរទី1គឺគេសួររកអង្គតង់ស៊ីតេចរន្តសួររកអ៊ីបាទលោកគ្រូមិនបាច់ សរសេរបំរាបទេយើងធ្វើការដោះស្រាយតែម្ដងបាទសម្រាប់លំហាត់ទី2បាទមួយចម្លើយសំណួរទី1សំណួរកករណីអង់តុងស៊ីតេចរ៉ុនអង់តុងស៊ីតេចរ៉ុនអង់តុងស៊ីតេចរ៉ុនតាំងដោយអក្សរអក្សរអ៊ី បាទតាំងដោយអសូរអីអញ្ចឹងនៅក្នុងហ្នឹងគឺគេប្រាប់អីអនុភេបអនុភេបគឺ P រេស៊ីស្តង់គឺគឺ R អញ្ចឹងគេសួររក E ក្នុងករណីមាន P មាន R សួររក E យើងត្រូវអនុវត្តតាមរូបមន្ត1តាមរូបមន្តតាមរូបមន្តអនុភេបគឺ P ស្មើអីអស់ P ស្មើនឹង R * Y បាទ R * Y ហើយគាត់យើងជ្រើសរើសយករូបមន្តនឹងមកប្រើពីព្រោះនៅក្នុងរូបមន្តនឹងគេស្គាល់ R រូបមន្តនឹងគេគេស្គាល់ P ហើយគេសួររកសួររក E ក្នុងករណីរូបមន្តអនុភាពមានច្រើនតទៅក្រៅច្រើនក្រៅវានឹងទៀតប៉ុន្តែបើសិនយើងយករូបមន្តអនុភាពផ្សេងទៀតយកមកប្រើដែរអត់មាន E អត់មាន R យើងអត់ត្រូវជាមួយនឹងសមីកកម្មទេបាទដូច្នេះយើងត្រូវយករូបមន្តនឹងបាទយើងយករូបមន្តនឹងសំណួររបស់យើងយើងរក E ចង់ទេញរកអ៊ីមកនាំឲ្យអ៊ីស្មើអីនាំមកអ៊ីតំប៉ុយើងទេញអ៊ីការេសិនក៏បានតែបើសំនៅយើងមិនធ្វើប៉ិនបើយើងមិនធ្វើប៉ិនយើងទេញរកអ៊ីការេសិនរកអ៊ីការេស្មើអីរកអ៊ីការេស្មើនឹង p យើងរុញអេមកខាងនេះទៅជាចែកសញ្ញាចែកជាង p ចែកឲ្យអេបើស្្និលយើងអត់ធ្វើប៉ិនយើងដាក់ទីអញ្ចឹងសិនតែយើងរកយើងរកអ៊ីមិនមែនរកអ៊ីការេទេអញ្ចឹងបើស្្និលយើងលុបការេចេញ បាទយើងលុបក៉ារ៉េចេញយើងត្រូវពះអិនហើយផលចៃនេះបាទពះរឹងហើយផលចៃទៅស្មើនឹងអ៊ីតេមើលយើងលុបរឹសចេញដាក់ក៉ារ៉េណាដាក់ក៉ារ៉េតែគេបកាយតែម្ដងគេទាញរកអ៊ីស្មើនឹងរឹសក៉ារ៉េនេះពេលលើលើអែតែម្ដងបាទអញ្ចឹងលោកគ្រូសុំបង្ហាញដល់តិចប៉ុណ្ណឹងឥឡូវយើងមើលក្នុងសមីការគេប្រាប់ឲ្យខ្លះដោយ P ស្មើស្មាន1000 200 W បាទហ្នឹងគឺជាអនុភាព អានុភាព 1200W រេស៊ីស្តង់មិនរេស៊ីស្តង់គឺ48អូមអញ្ចឹង R ស្មើនឹង48អូមយើងជំនួសវាចូលក្នុងរូបមន្តមកអញ្ចឹងយើងជំនួសចូលរូបមន្តយើងបាន E ស្មើនឹងនាំមក E ស្មើនឹងរេស៊ីណៃ1200ជាយនឹង48ណា1200ជាយនឹង48ច່າຍទៅឃើញ អរកេរខ្ញុំຕົកក្នុងរីកេរសិនស្មើនឹង25 25អញ្ចឹង25រីកេរ25យើងស្នូសួរចេញនេះ25វាស្មើនឹង5កេរអញ្ចឹង5កេរចេញពីរឹបានស្មើនឹង5អំពែបាទអង់តង់ស៊ីតេចរន្តគឺអំពែឆ្លោយមួយដូចនេះអង់តង់ស៊ីតេអង់តង់ស៊ីតេចរន្តអ៊ី ស្មើនឹង5ស្មើនឹង5អំពែបាទយើងឃើញសំណួរទី1សម្រាប់លំហាត់ទី2ឥឡូវយើងចូលដល់សំណួរទី2បាទលោកគ្រូសុំសរសេរសំណួរដាក់ចុះក្នុងចំឡើយសិនហើយសូមធ្វើការពន្យល់ខករណីប្រាក់ចំណាយករណីប្រាក់ចំណាយអឺប្រើប្រាក់ចំណាយប្រើឆ្នាំអត់ ក <toms> -like ្នុងអត់ក្នុង30ថ្ងៃបាទលោកទៅសេកាត់ចឹងករណីនេះប្រកចំណាយប្រើក្នុងអត់ក្នុង30ថ្ងៃមានន័យថាក្នុង30ថ្ងៃនោះយើងត្រូវប្រើអស់ប្រកចំណាយអស់ប្រមាណចំណាយប្រាក់អស់ប្រមាណក្នុងការរោគប្រកចំណាយអឺក្នុងការដែលយើងគឺរោគប្រើគ្រឿងអគិសនីយើងត្រូវការប្រកចំណាយប្រកចំណាយទៅលើអីបាទប្រកចំណាយទៅលើ ថាមពុលអកេសនីដែលដែលគ្រឿងអកេសនីដែលយើងប្រើនោះវាស៊ីអស់ដូច្នេះនៅក្នុងលំហាត់ទី2របស់យើងហ្នឹងគេគេនិយាយអំពីការប្រើឆ្នាំងអត់តើ30ថ្ងៃនេះឆ្នាំងអត់ស៊ីថាមពុលអកេសនីអស់ប្រមាណហើយបើមិនទេយើងគិតជាប្រាក់ចំណាយអស់អស់ប្រមាណគោលការណ៍មួយដើម្បីរកប្រាក់ចំណាយយើងត្រូវធ្វើម៉េចដើម្បីរកប្រាក់ចំណាយយើងត្រូវដឹងថាមពុលអកេសនីដែលគេប្រើ សរុបទា <tros <tros 拜拜ំងអស់ដែលគេត្រូវគិតរយៈពេលដែលត្រូវប្រើអញ្ចឹងក្នុងនេះរយៈពេលត្រូវប្រើគឺ30ថ្ងៃគេប្រើ30ថ្ងៃប៉ុន្តែមិនមែនមួយថ្ងៃវត្តល្ងាចទេមួយថ្ងៃគេប្រើមួយម៉ោង15នាទីអញ្ចឹងមួយថ្ងៃទៀតមួយម៉ោង15នាទីអស់30ថ្ងៃអញ្ចឹង30ថ្ងៃហ្នឹងយើងត្រូវប្រើអស់យើងត្រូវចំណាយប្រាក់អស់ប្រមាណអញ្ចឹងដើម្បីរកប្រាក់ចំណាយយើងត្រូវរកថ្នាំពុលលកិសនីដែលឆ្នាំ OTC រយៈពេល30ថ្ងៃហ្នឹងជាមុនសិន ពេលយើងរកឃើញធាមពលអគ្គិសនីធាមពលអគ្គិសនីត្រូវគិតជាអីត្រូវគិតជាគីឡូវ៉ាត់ម៉ោងពីព្រោះនៅក្នុងតម្លៃថាវិការប្រាក់ចំណាយដែលយើងត្រូវប្រើគេប្រាប់ថា1គីឡូវ៉ាត់ម៉ោងថ្លៃ820រៀលដូច្នេះប្រាក់ចំណាយដែលយើងសំទុះធាមពលអគ្គិសនីដែលយើងត្រូវប្រើក្នុងរយៈពេល30ថ្ងៃត្រូវគិតជាគីឡូវ៉ាត់គីឡូវ៉ាត់ម៉ោងប៉ុន្តែឥឡូវនេះមិនតតដឹងដល់ឡើយទេតតដឹងទេដូច្នេះដើម្បីរកប្រាក់ចំណាយក្នុងការប្រើក្នុងឧទ30ថ្ងៃ យើងត្រូវរោគធម្មពុលអគិសនី داخل ឆ្នាំអុតស៊ីក្នុង30ថ្ងៃដូចគ្នាដែរស្មើប្រហែលអញ្ចឹងសម្រាប់រោគប្រចាំណាយយើងត្រូវរោគរោគអីសិនរោគអឺអឺនោះគឺតាងឲ្យធម្មពុលអគិសនីប្រើក្នុង30ថ្ងៃបាទខ្ញុំមិនបាច់ដាក់រយៈពេលអីទៀតទេប្រើក្នុង30ថ្ងៃក្នុងការរោគធម្មពុលអគិសនីប្រើក្នុង30ថ្ងៃនេះ ឬក៏ប្រើក្នុងប្រមាណមករយៈពេលដែលយើងប្រើប្រមាណគេប្រាប់ប្រមាណយើងត្រូវប្រើរូបមន្តដូចគ្នាទាំងអស់យើងគិតតែរយៈពេលដែលត្រូវប្រើដល់តរយៈពេលយើងឃើញខុសគ្នាអញ្ចឹងអនុវត្តតាមរូបមន្តតែមួយទេទូបីរមមួយថ្ងៃក្រោយរោ២ថ្ងៃក្រោយរមមួយនាទីក្រោយរោប្រមាណក្រោយយើងប្រើរូបមន្តតែមួយគឺតាមរូបមន្តអឺស្មើនឹង p គុណនឹង t បាទ ចឹងទោះបី330ថ្ងៃក៏ប្រើរូបមន្តហ្នឹងរង1ម៉ោងក៏ប្រើរូបមន្តហ្នឹងរកធមពលក្នុងមួយវិនាទីក៏ប្រើរូបមន្តហ្នឹងដូចគ្នាចឹងខុសតើអីខុសតើរយៈពេលដូតើរយៈពេលចឹងនៅក្នុងនេះយើងដឹងអីខ្លះដឹង P ស្មើអី1000 200 1200 W ហើយដល់ទៅ T ស្មើប៉ុន្មាន T ស្មើនឹង1ម៉ោងអឺ15នាទី1ម៉ោង 15នាទីនៅត្រង់នេះយើងត្រូវគិតពិចារណាដោយលោកគ្រូបាននិយាយមិញអញ្ចឹងថាមិនថាដើម្បីរកប្រាក់ចំណាយយើងត្រូវរកថាមពលអគ្គិសនីសិនដែលថាមពលអគ្គិសនីនោះពេលដែលយើងរកឃើញហើយយើងត្រូវគិតជាអីយើងត្រូវគិតជាគីឡូវ៉ាត់ម៉ោងអញ្ចឹងអឺនេះត្រូវគិតជាគីឡូវ៉ាត់ម៉ោងពីព្រោះប្រាក់ចំណាយដែលគេឲ្យក្នុង1គីឡូវ៉ាត់ម៉ោងគេប្រាប់ជាគីឡូវ៉ាត់ម៉ោងព្រោះប្រាក់ចំណាយគេគិតជាគីឡូវ៉ាត់ម៉ោងដូច្នេះអឺដែលយើងរក យើងត្រូវគិតជាគីឡូវ៉ាត់ម៉ោងចឹងដើម្បីឲ្យចេញជាគីឡូវ៉ាត់ម៉ោងតែប្រ номо យើងមើល P ឲ្យនឹង T ដើម្បីឲ្យអឺចេញជាគីឡូវ៉ាត់ P សំដោះដើម្បីឲ្យអឺចេញជាគីឡូវ៉ាត់ម៉ោង P ត្រូវគិតជាគីឡូវ៉ាត់ហើយ T គិតជាគិតជាម៉ោងប៉ុន្តែបរិមាភ័ណ្ឌរបស់យើងអាចត он ដូចនឹងថ្នាតរូបមន្តដែលយើងចង់បានទេដូច្នេះយើងត្រូវបើកវា P 1200W យើងត្រូវបើកទៅជាគីឡូវ៉ាត់ចឹងស្មើនឹង1.2គីឡូវ៉ាត់ បាន1.2គីឡូវ៉ាត់តេស្មើនឹង1ម៉ោង15នាទីក្នុងករណីនេះគឺតេគិតជាម៉ោងសុទ្ធអត់មាននាទីចូលលិលំជាមួយទេដូច្នេះយើងត្រូវប្រប៉ែក1ម៉ោង15នាទីនេះទៅជាម៉ោងសម្រាប់ប្រើមួយថ្ងៃបាទសម្រាប់មួយថ្ងៃអញ្ចឹងអានេះ1ម៉ោងស្មើទៅចុះ15នាទីបើមិនដូច្នេះយើងគិតជាម៉ោងស្មើមិនក្នុងករណី15នាទីយើងងាយស្រួលគិតជាម៉ោងទេពីព្រោះ15នាទី4ដងបាន60អញ្ចឹងបើមិនដូច្នេះយើងគិត ពីចំនួនចំនួនលេខវិញ15នាទីវាស្មើនឹង0ក្បៀស25បើយើងយក15នេះចែកនឹង60ក៏ឃើញ0ក្បៀស20 25នេះអញ្ចឹងយើងប្រប៉ៃ1ម៉ោង15នាទីគឺស្មើនឹង1ក្បៀស25ម៉ោងបាទ1ម៉ោង15នាទីប្រប៉ៃជាម៉ោងសុទ្ធគឺស្មើនឹង1ក្បៀស25 25ម៉ោង អញ្ចឹងមួយក្បៀស25ម៉ោងនឹងយើងប្រើមួយថ្ងៃចុះបើ30ថ្ងៃយើងយកវាមកគុណនឹង30 30ទៀតមកបាទគុណ30ទៀតមកបាទគុណ30ទៅឃើញ37ក្បៀស5ម៉ោងបាទគុណទៅឃើញ37ក្បៀស5ម៉ោងអញ្ចឹង P ស្មើនឹង1.2 kW P ស្មើនឹង37ក្បៀស5ម៉ោងក្នុងរយៈពេល1ខែបាទក្នុងរយៈពេល1ខែ អញ្ចឹងយើងយក37.5ម៉ោងគុណនឹងនេះឃើញធម្មបុលអគ្គិសនីប្រើក្នុង30ថ្ងៃគិតជាគីឡូវ៉ាត់ម៉ោងអញ្ចឹងយើងជំនួសចូលអញ្ចឹងងុំឲ្យអឺស្មើ1.2គុណនឹង37.5បើធ្វើប្រហែលវិធីហ្នឹងទៅបើធ្វើប្រហែលវិធីហ្នឹងឃើញ45គីឡូវ៉ាត់ម៉ោងបាទ អញ្ចឹងតម្លៃថាមពលអគ្គិសនីនេះគឺជាតម្លៃថាមពលអគ្គិសនីដែលឆ្នាំអុតស៊ីក្នុងរយៈពេល30ថ្ងៃបាទអញ្ចឹងសង40ថ្ងៃវាអស់ថាមពល45គីឡូវ៉ាត់ម៉ោងអញ្ចឹងយើងអាចគិតជាប្រាក់ចំណាយបានហើយដោយសារតែយើងដឹងក្នុង1គីឡូវ៉ាត់ម៉ោងថ្លៃ820រៀលអញ្ចឹងបូកមួយទៀតមករករកប្រាក់ចំណាយរកប្រាក់ចំណាយក្នុង30ថ្ងៃ តម្លៃរកប្រាក់ចំណាយក្នុង30ថ្ងៃយើងធ្វើតាមវិចារដោយមានបំរັດពីប្រធានខ្ញុំដាក់ថាមួយថាមពល1គីឡូវ៉ាត់ម៉ោងថ្លៃប៉ុន្មានថាមពល1គីឡូវ៉ាត់ម៉ោងថ្លៃ800 20រៀលបានថាមពល1គីឡូវ៉ាត់ម៉ោងថ្លៃ820រៀលនេះជាបំរັດក្នុងវិធានថាមពលគិសានីដែលយើងរកឃើញក្នុងរយៈពេល30ថ្ងៃគឺ45អញ្ចឹងបាន45 kilowatt ម៉ោងគិតជាប្រាក់ចំណាយស្មើម៉ានអគិតជាប្រាក់ចំណាយគឺយើងត្រូវយក820រៀលគាត់នឹង45ម៉ោង45 kilowatt ម៉ោងមកអញ្ចឹងចំឡើយឃើញ36បាននេះដល់36,900រៀលបាទអញ្ចឹងយើងឃើញហើយដូចនេះប្រាក់ចំណាយប្រាក់ចំណាយក្នុង30ថ្ងៃគឺ 3000 36000 900រៀលបាទនេះគឺជាប្រាក់ចំណាយក្នុងការប្រា។បាទលំហាត់ទី2របស់យើងចប់ប៉ះនេះយើងនឹងរងចាំនៅទូការដោះស្រាយនៅលំហាត់ទី3បន្តទៀតមកអរគុណសម្រាប់ការតាមដានរបស់បងប្អូន